្ញុំជាប្អូនប្រុសរបស់លោកសុនតារាខ្ញុំពិតជាមានការសោកស្ដាយនៅពេលដែលបងប្រុសរបស់ខ្ញុំបានធ្វើសកម្មភាពវាយប្រហារជាប្រមាថលើព្រះមហាក្សត្រនិងលើរដ្ឋាភិបាលខ្ញុំបញ្ញានឹងជាយាមថានឹងអូព្យាយាមនឹងបញ្យលណែនាំបងប្រុសរបស់ខ្ញុំនឹងលោកសុនតារានឹងឲ្យបញ្ឈប់សកម្មភាពវាយប្រហារជាប្រមាថព្រះមហាក្សត្ររដ្ឋាភិបាលសម្ដេចព្រមទាំងក្រុមប្រឹក្សានឹងឲ្យគាត់ចាក់ចេញពីក្រុមយុទ្ធនាការជាតិមករួមរស់ជាមួយក្រុមប្រឹក្សានឹងប្រទេសជាតិវិញអ្នកញ្ញាលេងនវត្រាបបួលសុនតារាតស៊ូមតិតទល់គ្នាដែលហ៊ានចោទថ្នាក់ដឹកនាំថាគ្មានគុណធម៌និងប្រកាសដាក់ជីវិតចូលរួមការពារសន្តិភាពបើលោកសុនតារាចង់បំផ្លាញសន្តិភាពតាមរយៈសម្ដីរបស់ខ្លួនបង្ហោះលើ Facebook Page ផ្លូវការនៅព្រឹកថ្ងៃទី26មេសា2023នេះអ្នកញ្ញាវ័យក្មេងលេងនវត្រាជាអ្នកជំនួញដ៏ល្បីឈ្មោះនៅកម្ពុជាបានបបួលអ្នកវិភាគសង្គមក្រៅប្រទេសសុនតារាតស៊ូមតិទទួលជាមួយគ្នាដែលលោកសុនតារាហ៊ានចោទថ្នាក់ដឹកនាំថាគ្មានគុណធម៌គ្មានយុត្តិធម៌គ្មានសីលធម៌នោះអ្នកញ្ញាលេងនវត្រាបានលើកពន្យល់សកម្មភាពមួយចំនួនរបស់ថ្នាក់ដឹកនាំដែលប្រឹងប្រែងលះបង់ដើម្បីប្រទេសជាតិនិងជំរុញការអភិវឌ្ឍជួយលើកកម្ពស់ជីវភាពឲ្យប្រជាជនមានជីវភាពសមរម្យព្រមទាំងការពារប្រទេសឲ្យមានសន្តិភាពនិងការអភិវឌ្ឍនៅក្នុងសំណេររបស់អ្នកញ្ញាលេងនវត្រាដែលបានបង្ហោះនៅ Facebook ផ្ញើទៅលោកសុនតារាមានអត្ថន័យដូចតទៅសុនតារាខ្ញុំមិននឹកស្មានថាបងរៀនបានខ្ពង់ខ្ពស់តែគំនិតបងបែជានរោបែបនេះសោះតើបងហ៊ានតស៊ូមតិតទល់ជាមួយខ្ញុំទេថាទង្វើកន្លែងណាខ្លះដែលបងសុនតារាចោទថ្នាក់ដឹកនាំថាគ្មានគុណធម៌គ្មានយុត្តិធម៌គ្មានសីលធម៌នោះគ្រប់យ៉ាងដែលថ្នាក់ដឹកនាំប្រឹងប្រែងលះបង់បូជាជីវិតរំដោះប្រជាជនត្រូវគេសម្លាប់រាប់លានអ្នកក្នុងរបបប្រល័យពូជសាសន៍ពេលនេះទទួលបានការអភិវឌ្ឍប្រជាជនមានជីវភាពសមរម្យមានជីវភាពល្អប្រទេសមានសន្តិភាពពេញលេញប្រជាជនកើនឡើងដល់ជាង17លានអ្នកហេតុអ្វីបានបងសុនតារាបានរៀនជ្រៅជ្រះដែរបែចាញ់មនោគមតណ្ឌិតសំរៀងស៊ីបើបងសុនតារាពិតជាស្រឡាញ់ប្រទេសជាតិមែនគួររួមរួមគ្នាជាមួយយុវជនចំនួនក្រោយដើម្បីការពារទឹកដីអភិវឌ្ឍនិងការពារសន្តិភាពជូនប្រជាជនមិនមែនរៀនសូត្រចេះរកវិធីចាក់រុកដើម្បីបំផ្លាញសន្តិភាពឡើយបើគ្មានការរំដោះរបស់អិសរាជនគណៈបកប្រជាជនទេម្ដាយឪពុកបងសុនតារាក៏គ្មានជីវិតដល់សពថ្ងៃដែរហើយបងសុនតារាក៏មិនអាចកើតចេញពីអាចគូដែរបងក៏មានសម្ដីថ្លោះពេកនេះជាចរិតរមិលគុណដ៏ថោកទាបជីវិតម្ដាយឪពុករស់បានដោយសារការរំដោះជាតិកើតក្បាលបងសុនតារាមករៀនសាលាសម្ដេចតេជោទៅធ្វើស្រែហូបបាយលើដីដែលអិសរាជជនទាំងអស់ប្រឹងរំដោះយកមកវិញបានកើតរស់រៀនមានជីវិតច្រាស់បាយរៀនសូត្រក្រោមការរំដោះរបស់អិសរាជជនគ្រប់រូបគ្រប់ជាន់ថ្នាក់បែជាល្ងីល្ងើពុកថ្ងាសជានរោចាប់ជាតិមើលស្រាលអ្នកមានគុណបើសុនតារាហ៊ានដាក់ជីវិតដើម្បីបំផ្លាញសន្តិភាពខ្ញុំក៏ដាក់ជីវិតចូលរួមការពារសន្តិភាពដូចគ្នាពិសេសការពារសម្ដេចតេជោនិងបេក្ខភាពបន្តវេនអាយឧត្តមបណ្ឌិតហ៊ុនម៉ាណែតព្រោះលោកមានបេសកកម្មដ៏ធំសម្រាប់ការពារសន្តិភាពការពារអាយុជីវិតប្រជាជនជាង17លាននាក់ត្រឹមអនុវត្តច្បាប់ដាក់គុកមនុស្ស 4-5 នាក់មានអីគួរឲ្យខ្លាច
ប្រពន្ធកូនគ្រួសារខ្ញុំនិងពុកម៉ែបងប្អូនទូទាំងប្រទេសទាំងអស់នៅឯណាបើមានសង្គ្រាមបាត់បង់សន្តិភាពបងសុនដារាឯងនិងក្រុមបពពួកប៉ុន្មានអ្នកនោះរស់នៅក្នុងស្រុកគេរួចខ្លួនហើយនាំគ្នាមកអុចអាលបំផ្លាញសន្តិភាពរបស់ប្រជាជនដាច់ខាតខ្ញុំជាយុវជនចំនួនក្រោយមិនបណ្ដោយឲ្យអ្នកទាំងអស់គ្នាធ្វើអីតាមអំពើចិត្តឡើយប៉ះតោវាយតោប៉ះឆ្កែវាយឆ្កែចាបកវៃចង្រិតកវៃឲ្យតែអ្នកណាមានគំនិតបំផ្លាញសន្តិភាពសន្តិភាពជាអាយុជីវិតរបស់ខ្ញុំនិងប្រជាជន17លាននាក់ដូច្នេះគ្មានអ្វីត្រូវខ្លាចទេអិសរាជជនចំនួនមុនគាត់បានបូជាជីវិតទៅដោសន្តិភាពខ្ញុំយុវជនចំនួនក្រោយមានការហូបចុកសំរុំប្រឹងប្រែងរៀនសូត្របង្កបង្កើតផលរបរចិញ្ចឹមជីវិតរៀងរោគរបរចិញ្ចឹមជីវិតរៀងរៀងខ្លួននិងទទួលបានសបាយរីករាយគ្រប់ក្រុមគ្រួសារនៃប្រជាជនទូទាំងប្រទេសរឿងអីខ្ញុំត្រូវខ្លាចក្នុងការបូជានិងការពារសន្តិភាពបាទនេះជាសំណេររបស់អ្នកអង្ញាលេងនវត្រាបាទដែលបានសរសេរឆ្លើយតបបាទទៅលោកសុនារាដោយលោកសុនារាកាលពីពេលថ្មីថ្មីនេះបានសរសេរសារឆ្លើយតបទៅនឹងសម្ដេចតេជោដែលមានអត្ថន័យយ៉ាងដូចនេះថាយោងទៅតាមច្បាប់កម្ពុជាច្បាប់សកលលោកច្បាប់ធម្មជាតិនរណាប្រព្រឹត្តអ្នកនោះទទួលនរណាស៊ីអ្នកនោះឆ្អែតមានតែច្បាប់ប៉ុលពតនិងច្បាប់ហ៊ុនសែនទេដែលខ្ញុំស៊ីទៅឆ្អែតក្របីខ្ញុំគឺខ្ញុំសូមសម្ដេចមានសិលធម៌សេចក្តីថ្លៃថ្នូរជាចាស់ទុំនិងជាគំរូយើងមិនអមតៈទេខ្ញុំសូមប្រកាសកាត់ការក្រុមគ្រួសារខ្ញុំគ្មាននរណាម្នាក់អាចបង្ខំខ្ញុំបានឡើយហើយខ្ញុំមិនអាចបម្រើមនុស្សអគុណធម៌ដោយសម្ដេចដែរខ្ញុំក៏ធ្លាប់មានចិត្តស្រឡាញ់សម្ដេចខ្លះៗដែរនៅសិល្បៈក្នុងការដឹកនាំចំណុចខ្លះខ្ញុំរៀនសូត្រចងចាំតែទង្វើអគុណធម៌របស់សម្ដេចធ្វើឲ្យខ្ញុំមានកម្លាំងចិត្តតស៊ូដើម្បីគុណធម៌យុត្តិធម៌និងសិលធម៌មេដឹកនាំគំរូទោះជាខ្ញុំត្រូវស្លាប់នៅនឹងកន្លែងនេះជាសំណេររបស់លោកសុនដារាដែលបានសរសេរកាលពីពេលថ្មីៗនេះប្រកាសកាត់ការឪពុកម្ដាយបង្កើតរបស់ខ្លួនចោលហើយថែមទាំងហៅមេដឹកនាំ